តែទៅនេះយើងធ្វើមហាច្រាស់លេខអ្នកគ្នាបើសិនជាខ្ញុំបញ្ចូល2 3 4អញ្ចឹងខ្ញុំនឹងលទ្ធផលវិញខ្ញុំនឹងបាន4 3 2មកវិញដើម្បីបានចម្លើយបែបនេះអ្នកគ្នាយើងធ្វើការប្រកាស num មួយហើយ x ជាមួយនឹង reverse ស្មើ0អញ្ចឹងចម្លើយយើងបូកចុងក្រោយឃើញណាហើយជាមួយនឹង remainder ដែលយើងគណនាទៅលើសំណល់វាតកតនឹងអស់នៅអ្នកគ្នាប្រកាសសិនមកហើយខ្ញុំធ្វើការបញ្ចូល number អញ្ចឹងដាក់ scan ធម្មតាមក address ទៅកាន់ num អញ្ចឹងជាបន្ទាប់អ្នកគ្នាទៅ change វាសិន x បដូរទៅជា num យល់ណាយើងបដូរវាដើម្បីយក x ទៅសិក្សាយើងធ្វើទៅលើ loop ឲ្យ while loop អ្នកគ្នាអញ្ចឹងយើង x យើងឲ្យលក្ខខណ្ឌ x សិន x មិនស្មើ0មានន័យថាបើសិនជា x ស្មើ0គឺវានឹងចប់លក្ខខណ្ឌកន្លែងហ្នឹងយើងកំណត់ចឹងសិនមកជាមួយគ្នានេះហើយយើងធ្វើការកនេះដាក់រូបមន្ត remainder យើងស្មើជាមួយនឹង x ចែកជាសំណល់ជាមួយនឹង10អ្នកនេះយល់អឺ x នឹងយើងចែកយកតែសំណល់ទេជាមួយនឹង10ជាបន្ទាប់គឺ reverse ដែលជាយើងកណនាច្រាស់ណាអញ្ចឹងកន្លែងនេះ reverse យើងគុណនឹង10ហើយយើងធ្វើការបូកជាមួយនឹង remainder សំណល់ខាងលើហ្នឹងបូកខាងលើមកមួយទៀតគឺ x x យើងឲ្យស្មើ x យើងចែកជាចំនួនគត់ណាចែកយកចម្លើយជាមួយនឹង10មកហើយ print ចម្លើយមកណាគ្នាហើយដាក់ស្មើជាមួយ period d ចាប់យកអញ្ញត្តិ reverse ណាគ្នាចាប់យក reverse មកជាចម្លើយដែលយើងបូកឃើញកណនីឃើញចុងក្រោយហើយកូដប៉ុណ្ណឹងគឺយើងហើយហើយចាឥឡូវខ្ញុំទៅឧទាហរណ៍ជាក់ស្ដែងណាគ្នាជំនួសលេខចូលមកព្រោះមកខ្ញុំចង់បញ្ចូលលេខ1 2 3 123ណា123នឹងជាតម្លៃរបស់ x តែយើងបញ្ចូលជា num ទេតែយើងឆេមកជា x អញ្ចឹង x យើងយកទៅចែកជាមួយនឹងភាគរយ10មកចែកយកសំណល់សំណល់វាស្មើ remainder ស្មើ3អញ្ចឹងយើងមើលមកក្រោមទៀតគឺ reverse reverse បើយើងពីដើមមក0ហើយយើងគុណនឹង10 0ដដែលអញ្ចឹងយើងបូកថែមសំណល់សំណល់របស់យើងគេនេះឃើញ3មិញហ្នឹង remainder អញ្ចឹង reverse យើងក៏ស្មើ3ដែរដល់ x ឯណាគ្នាហើយ123ដែរ x យើងអញ្ចឹងវាស្មើនឹង123ចែកយកនឹង10ចែកយកចំនួនគត់អញ្ចឹងវាស្មើនឹង12សំណល់យ៉ាត់យើខ្ញុំដាក់លើទី1ចាស់ហ្នឹងវេទនាការលើកដំបូងហើយអញ្ចឹងវាមកជុំទៀតណាទី2នៅគ្នាវា x វាស្មើ12 x យើងគណនាតគ្នាវាសល់12ហើយអញ្ចឹងយក12មកធ្វើមកជាមួយនឹង remainder របស់យើង12ចែកយកសំណល់នឹង10ឃើញ2សំណល់វាហើយចូល reverse របស់យើង reverse របស់យើងយើងធ្វើដូចគ្នា reverse ពេលនេះវាមិនមែន0ទេទេ reverse យើងគណនាខាងលើ3ហើយអញ្ចឹង3គុណនឹង10 30 30យើងបូកថែម remainder របស់យើងគឺប្រហែល 30បូក2 32អញ្ចឹងបាន32 ជាបន្ទាប់អ្នកគ្នាគឺ x x របស់យើងស្មើជាមួយនឹង12ចែកនឹង10ស្មើប្រហែលមិនស្មើ1អ្នកគ្នាដោយសារតែយើងចែកយកចម្លើយ1ហ្នឹងវាអត់ទាន់មិនស្មើ0អ្នកគ្នាអញ្ចឹងយើងធ្វើទី3មកជុំទៀត x ស្មើ1 remainder យើងយក1ចែកនឹង2ដល់10ស្មើ0វាស្មើ1អ្នកគ្នាគឺស្មើ1ដោយសារយើងចែកយកសំណល់យេសំណល់យើងស្មើ1ហ្នឹងហើយអញ្ចឹងជាបន្ទាប់គឺ reverse reverse របស់យើងគឺប្រហែលយកមកគុណ10អឺខាងលើយើងឃើញ33អឺ32អ្នកគ្នាអញ្ចឹងយក32គុណនឹង10មកឃើញ320OK បន្ទាប់ពីឃើញ320ណាគ្នាយើងបូកជាមួយនឹង remainder របស់យើងគឺខាងលើ 1អញ្ចឹង320បូក1ស្មើ321ជាចម្លើយយើងចុងក្រោយ ចុងក្រោយគឺ x x យើង1យើងយកទៅចែកនឹង10មកវាមិនបាន0ឥឡូវនេះចែកយកចម្លើយចែកទៅបាន0ហើយអញ្ចឹងវាស្មើ0វាមិនអាចដំណើរការទេទេលុបរបស់យើងអញ្ចឹងវាចប់ត្រឹមហ្នឹងចម្លើយចុងក្រោយរបស់យើងគឺ321អញ្ចឹងអ្នកគ្នាធ្វើការ run មើលទៅឃើញហើយចម្លើយផ្លេច similar អញ្ចឹង run មកខ្ញុំចូល1 2 3 123ណាអញ្ចឹងចម្លើយរបស់យើងគឺ321ត្រឡប់ឃើញត្រូវហើយអ្នកគ្នាអញ្ចឹងវាដំណើរការបែបហ្នឹងក្នុងលុបហ្នឹងហើយប៉ុណ្ណឹងអ្នកគ្នាលំហាត់គឺយើងសិក្សាទៅលើច្រាស់លេខតែប៉ុណ្្នឹងឯងចង់ដាក់លេខទៀតអ្នកគ្នាដាក់ក៏បានដែរគឺយើងចូល1 2 3 4 5ត្រឡប់មកទាំងអស់។